ក្លឹបនៅក្នុងសហរដ្ឋអាមេរិកកំពុងចោចចាច់យក Ramos គ្របខ័ណ្ឌ Major Lisoker ដែលជាលីកកំពូលរបស់សហរដ្ឋអាមេរិកកំពុងសម្លឹងរកខ្សែការប្រយុទ្ធកំពូលនៅក្នុងការប្រកួតដោយគ្មានតម្លៃខ្លួននៅពេលខែមកនេះយើងទៅតាមប្រភពសារព័ត៌មាន Footmer ក៏ទៅបានដែលបានដឹងថាក្លឹបមួយនៅក្នុងសហរដ្ឋអាមេរិក LA Galaxy បានសាក់សួរអំពីលទ្ធភាពទៅយកខ្សែការប្រយុទ្ធជើងចាស់របស់ក្រុមបារាំង PSG គឺកីឡាករ Sergio Ramos ដែលកំពុងតែជួបពេល William មិនល្អក្រោយចាញ់ពីក្រុម Real Madrid អតីតតារាឆ្នាំរបស់ក្រុម Real Madrid រុំនេះស្ទើរតែមានលក្ខណៈពិសេសសម្រាប់ក្រុម PSG ចាប់តាំង ពីកាបទេដោយគ្មានម្លាយខ្លួនកាលពីរដូវកដៅកន្លងទៅហើយខ្លាំ LA Galaxy គឺកំពុងតែស្វែងរកឱកាសដល់ឡောនេះឬកាបទេដោយគ្មានម្លាយខ្លួនគួររំលឹកផងដែរថាស៊ូជីអូរ៉ាម៉ូសហាក់បីដូចជាចាប់ផ្ដើមអាជីពមិនល្អតតតែសោះហើយនៅក្នុងក្លឹបថ្មី PSG ដោយភាគច្រើនអង្គុយនៅក្នុងកៅអីបំរងនឹងរងរបួសដែលមិនដូចកាលគេនៅ Real Madrid ធ្លាប់តែជាកម្លាំងដ៏សំខាន់និងជាតារាឈានមុខគេនៅក្នុងក្រុមក៏ប៉ុន្តែពេលនេះគេបែរជាបាត់បង់អតិពលដ៏គួរឲ្យភ្ញាក់ផ្អើលទៅវិញ Mbappe សម្រាប់ចិត្តបែបណាហើយនៅក្នុងពេលនេះមានពាក្យលេចឮដំណឹងចង្វិอนาคតរបស់ខ្សែប្រយុទ្ធ Kylian Mbappe ហើយបើយើងទៅតាមប្រភពលឺ Eriké Banri កថាខ្សែប្រយុទ្ធរបស់បារាំងរូបនេះកំពុងតែពិចារណាបន្តកិច្ចសន្យាថ្មីជាមួយនឹងក្រុម Paris ជំនួសការផ្លាស់ទៅចូលរួមជាមួយនឹងក្រុម Real Madrid នេះរដូវកដៅខាងមុខនេះជាសំអាងប្រភពខាងលើបានកត់សម្គាល់នៅពាក្យសំដីរបស់ខ្សែប្រយុទ្ធវ័យគ្មានរូបនេះបន្តពីតាមស្មើកំណត់ត្រាគ្រាប់បាល់របស់ latan Ibrahimovic សម្រាប់ក្រុម PSG បន្តពីការប្រកួតជ័យជំនះ3ទល់នឹង1ទៅលើក្រុម Saint-Etienne នៅ តើគេនឹងព្យាយាមនៅក្នុងការបំបីកំណត់ត្រាក្របខ័ណ្ឌរបស់ Edison Cavani នៅអេក្រុម PSG ដែលរកបាន200ក្របឬក៏យ៉ាងណាអេម៉ាបេបានឆ្លើយតបវិញថាយើងនឹងចាំមើលយើងនឹងចាំមើលថានឹងមានអ្វីកើតឡើងសារព័ត៌មានបារាំងខាងលើបានកាត់យល់អំពីពាក្យរបស់អេម៉ាបេបាននិយាយថាគេនឹងរួមរស់ជាមួយនឹងក្រុមនៅក្នុងប្រទេសបារាំងក៏ប៉ុន្តែគល់ដៅនៅក្នុងការទៅចូលរួមជាមួយនឹងក្រុមរៀលម៉ា дри តនៅតែបន្តដដែល 5ក្រុមដែលហ៊ានលេងសម្រោគជាមួយនឹងក្រុម Manchester City លោក Pep Guardiola ដែលជាអ្នកចាត់ការទូទៅរបស់ក្រុម Man City បាននិយាយថាមានក្លឹបតិចតួចណាស់ដែលព្យាយាមលេងប្រយុទ្ធទល់ជាមួយនឹងក្រុម Manchester City ក៏ប៉ុន្តែមិនមានក្រុម Manchester United នៅក្នុងចំណោមនោះទេគ្រូបង្វឹកសញ្ជាតិអេស្ប៉ាញវ័យ51ឆ្នាំរូបនេះទៅផ្ទះដឹកនាំក្រុម Mexico ទទួលបានជ័យជំនះមួយទល់នឹង0ទៅលើក្រុម Everton កាលពីថ្ងៃសៅរ៍កន្លងទៅមុនពេលបង្ហាញឈ្មោះ5ក្រុមដែលបង្កបញ្ហាដល់តំបន់កាពីនៅក្នុងក្រុមរបស់លោកមុនការប្រកួត Manchester Derby នៅក្នុងទឹកដី Etihad Stadium ជា ដាល់បៃសាក់ធរមដែលដឹកនាំដោយអ្នកចាត់ការទូទៅលោករ៉ានីគឺមិនស្ថិតនៅក្នុងចំណោមក្រុមនៅក្នុងបញ្ជីរបស់លោកបេបកាឌីអូឡានោះឡើយនៅពេលដែលសួរនាំអំពីក្រុមដែលងៃស្រួលនៅក្នុងការដកសម្ពីតអ្នកចាត់ការទូទៅរបស់ក្រុមមែនស៊ីធីបាននិយាយថាប្រហែលជាយើងត្រូវធ្វើឲ្យពួកគេពិបាកភាគច្រើនលើកឡើងតែក្រុមលីវើពូលប្រៃតននិងអាសណាល់ដែលខ្ញុំអាចនិយាយបាននៅក្នុងពេលនេះសម្រាប់ពីក្រុមផ្សេងទៀតអតីតអ្នកចាត់ការទូទៅរបស់ក្រុមបាស្អេឡូណានិងបាយ៉ុនមេនិចរូបនេះបានគិតថាអាស្តុនវីឡានិងលីតយូណាយ គੁੰតាមរូបកាយបាត់សាលាជីទីបំផតជូខូលនៅតែសសើអំពីសមត្ថភាពកីឡាករនៃក្រុមតូខីឆែលស៊ីដែលលេងដំណើរការ២បើទោះបីជាក្រុមបរាជ័យនៅក្នុងបាល់កាត់សក្តិដីពេលនាទីកាលពីប្រកួតវគ្គដៃប្រន់នៃពានវ៉ុនខារាបាកាប់ក្រុមផ្ទ្វីជើងរបស់ក្រុមហងក្រហមលីវើពូលកន្លងតើអេឌិតកីឡាករក្រុមចម្រុះជាតិអង់គ្លេសបាននិយាយសសើដល់អាន់តូនីញ៉ូរ៉ូឌីហ្គោដែលតាមបាត់សាលាបានយ៉ាងល្អហើយក៏បានចំណេញគេផងដែរទៅក្រុមរះសាលទ្ធផល0-0មុនបន្ថែមម៉ោងនិងសុតបាល់ពេលនាទីយក បាននិយាយថានីយទេវវាគឺជាការប្រកួតបាល់ទាត់ដោះអះចាំមួយដោយសម្រាប់លទ្ធផលសូន្យទល់នឹងសូន្យគឺពិតជាជំនួបដែលល្អបំផុតដល់ខ្ញុំมันធ្លាប់បានឃើញពីមុនមកទៀងគុណភាពនៅលើទីលានគុណភាពប្រព័ន្ធការពៀនឯក្រុមទៀងសង្ខារគឺពិតជាល្អខ្លាំងណាស់ខ្ញុំបានគិតថារ៉ូឌីហ្គោគឺជាកីឡាករដ៏លេចធ្លោមួយរូបជាពិសេសរបៀបដែលគេតាមប័តសាឡាជាកីឡាករល្អបំផុតនៅក្នុងលោកនៅក្នុងពេលបច្ចុប្បន្ននេះខ្ញុំមើលទៅគេគឺតាមប័តបានល្អខ្លាំងណាស់ Patri <rium> La Giang CineDici Sedan តទៅទៀតមានអ្នកជំនាញបាល់ទាត់មួយរូបបានអះអាងថាតារាវ័យក្មេងផេត្រីឡោជាងអតីតកម្ពូលខ្សែបម្រើ CineDici Sedan របស់បារាំងនឹង ريال ម៉ា дри តតទៅទៀតនៅក្នុងបទសម្ភាសន៍របស់គូអ َيْ ភៀបអែលមួយអ្នកសារព័ត៌មានរបស់ទូរទស្សន៍ El Chericeto TV គឺលោក Jutacodi បាននិយាយថាខ្សែបម្រើវ័យ19ឆ្នាំរបស់ក្រុមបាស្អេឡូណាគឺកីឡាករផេត្រីឡោជាង CineDici Sedan នឹង Michael Lutrop ការដែលតម្លៃរបស់គូអ َيْ ភៀបអែលបែបនេះបានក ැල ាំងបន្តពីខ្សែបម្រើឆ្នាំរបស់អេស្ប៉ាញផេត្រីបង្រាញ់ក្រុមលេងដល់គូអ َيْ ចាប់អារម្មណ៍ជាមួយនឹងក្រុមនាមបនបាស្អេឡូណានេះ កាលណេកាលពីចុងឆ្នាំ2021កម្លាំងទៅផេត្រីក៏បានជាពីរង្វាន់ Golden Boy ដែលជាពីរង្វាន់កីឡាករវ័យក្មេងឆ្នាំបំផុតប្រចាំឆ្នាំផងដែរ Kepa ជាប់បកកម្មកាលពី3ឆ្នាំមុនអតីតកីឡាករនៅក្រុមតូខីឆែលស៊ីគឺលោក Frank Lee Buah បានបង្ហាញការចា៎ចៀកជំវិញការខកខានសុទ្ធពេលនឹងទីនៅក្នុងការប្រកួតទល់ជាមួយនឹងក្រុមហងក្រហមលីវើពូលសម្រាប់អ្នកចាំទី Kepa Arisabalaga Pena នោះគឺជាបកកម្មជាផលក៏ចេញពីអំពើដែលគេបានធ្វើកាលពីឆ្នាំ2019ក្រោយបដិសេធគ្រូមិនប្រុងប្រដៅចេញអំឡងវគ្គដាច់ប្រត់នៅក្នុងពានរង្វាន់ Carabao Cup ដូចនេះជាកាល Pena ត្រឡប់តទៅកាន់ឆ្នាំ2019ស្ានោះគឺ Manchester City លេងស្មើគ្នាទល់ជាមួយនឹងក្រុមឆែលស៊ី និងសន្ទននឹងសនហើយដល់វគ្គពេលនឹងទីគឺលោកសារីបានហៅគេប៉ាបដិសេធដើម្បីចំនួនមកវិញដោយអ្នកចាំទីខាបេឡេរ៉ូអោយចូលតែកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះបានបដិសេធហើយមិនព្រមដល់ចេញពីទីលានឡើយទង្វើនេះបានធ្វើឲ្យលោកសារីខឹងជាខ្លាំងហើយលទ្ធផលបញ្ចប់ការប្រកួតកោឆែលស៊ីបានចាញ់4ទល់នឹង3ផងដែរក្រោយការសុតបាល់ពេលនឹងទីងាកមកកាន់លោកលីបេអូក៏បាននិយាយប្រាប់ទៅកាន់ ESPN FCTHA ខ្ញុំអត់ចង់ចំអកទៅលើគេប៉ាໄວនោះទេតែនេះគឺជាបកម្មរបស់គេអ្នកប្រហែលជាចាំហើយការ ពីប៉ុន្មានឆ្នាំមុនរួយក៏ធ្វើឲ្យឆែលស៊ីចាញ់នៅក្នុងវគ្គសុទ្ធពេលដល់ទីដូច្នេះខ្ញុំគិតថានេះគឺជាផលដែលគេទទួលបានមកវិញយ៉ាងណាវាហាក់បីដូចជាអយុធធរសម្រាប់អេឌូអាតមេឌីដែលគេបានជួយក្រុមចម្រើសជាតិដល់ឈ្នះពានរង្វាន់ទ្វីបអាហ្វ្រិកហើយក៏បានសងគ្រោះបាល់ពេលដល់ទីខ្លះពីមុនមកផងដែរដូច្នេះវាមើលទៅដូចជាមិនសមតល់តែសល់ដល់កាត្រូវដកគេចេញតែយ៉ាងណាយើងត្រូវតែទទួលយកវា សហព័ន្ធបាល់ទាត់រុស្ស៊ីបានវាបដកម្មយូហ្វានិងហ្វីហ្វាវិញហើយក្រុមបាល់ទាត់ជម្រើសជាតិរុស្ស៊ីក៏ដូចជាក្រុម Spartak Moscow ត្រូវបានដាក់ចេញពីព្រឹត្តិការណ៍ប្រកួតបាល់ទាត់ពិភពលោកនិងព្រឹត្តិការណ៍បាល់ទាត់ពីរង្វាន់យូโรប៉ាលីកដែលជាការសម្រេចចាត់របស់គណៈកម្មការគ្រប់គ្រងយូហ្វានិងហ្វីហ្វាជំវិញការដាក់ទណ្ឌកម្មទៅលើប្រទេសរុស្ស៊ីរឿងនេះបានកើតឡើងបន្ទាប់ពីប្រទេសនៅតំបន់អឺរ៉ុបជាច្រើនកំពុងតស៊ូទៅលើប្រទេសរុស្ស៊ីដែលបានឆ្លៀនពីទៅកាន់ប្រទេសអ៊ុយក្រែនជាការឆ្លើយតបមកវិញសហព័ន្ធបាល់ទាត់រុស្ស៊ីបានបង្ហាញការសោកស្ដាយ ការសម្រេចចិត្តរបស់សមាគមទាំងពីរខាងលើថាជាទាំងលើមើសច្បាប់ជាមួយនឹងកីឡាថាជាទាំងលើមើសច្បាប់នឹងកីឡាអន្តរជាតិសេចក្តីថ្លែងការណ៍ចេញពី OFSU បញ្ជាក់ថាសហព័ន្ធបាល់ទាត់រុស្ស៊ីនឹងមិនចូលស្របជាដាច់ខាតជំវិញការសម្រេចចិត្តរបស់ FIFA និង UEFA នៅក្នុងការជួឈ្មោះក្រុមរុស្ស៊ីទាំងអស់មិនអោយចូលរួមការប្រកួតអន្តរជាតិនៅក្នុងរយៈពេលមិនកំណត់ដោយជាងជាថានេះគឺជាទាំងលើផ្ទុយពីបរិឋាននឹងគោលការណ៍នៃច្បាប់កីឡាអន្តរជាតិឲ្យបង្ហាញអំពីការបែងចែកសហគមន៍កីឡាដែលកន្លងមកជាងតាំងតែប្រកាន់ភ្ជាប់នៅគោ ក្រសិយាភិបាលនយោបាយដូចជាឲ្យទៅយើងសូមរិះសាសិទ្ធិប្រជាជនក្នុងការសម្រេចចិត្តរបស់ FIFA និង UEFA ស្របតាមច្បាប់កីឡាអន្តរជាតិ Napoli បញ្ចេញដំណម្លេចកីឡាករដែលក្លឹបជាច្រើនចង់បានមកហើយនៅក្នុងពេលចុងក្រោយនេះទើបតែទទួលបានដំណឹងមកថាក្រុមជាច្រើននៅក្នុងប្រទេសអង់គ្លេសនិងអេស្ប៉ាញបានចាប់អារម្មណ៍លើសមត្ថភាពរបស់ខ្សែប្រយុទ្ធក្លឹប Napoli គឺកីឡាករ Victor Osimhen នៅក្នុងនោះក៏មានក្លឹបយក Manchester United ផងដែរជាពិសេសគឺក្រោយអនាគតរបស់ Edison Cavani និង Cristiano Ronaldo មិនប្រកាសប្រជានៅក្នុងពេលខੰងមុខនេះតាមប្រភពសារព័ត៌មាន Delistar បានចុះផ្សាយថាប្រធានក្លឹប Napoli លោក Aurelio De Laurentiis បានដាក់ដំណ័យខ្លួនកីឡាករវ័យ22ឆ្នាំមក នៃកឺ100លានផោនជាកំហិតតម្លៃនេះគឺបើលក់ដាច់គឺក្លឹបអាណាព្យាបាលជំនាញចំនួន30លានផោនពីរដំណໄລទាំងចូលកាលបងតើឲ្យក្រុមលីលនៅក្នុងឆ្នាំ2022គួរបញ្ជាក់ផងថាអូស៊ីម៉ែនគេសរសពលភាពក ontract ដល់ចុងខែមិថុនា2025ហើយសាររបការលែងឲ្យក្លឹបចំនួន51ប្រកួតរកបាន21គ្រាប់ក្រៅពី맨유ក៏មានក្រុម Arsenal, Newcastle <Sanye> និង Real Madrid ជាដើមធ្លាប់ផ្សັບជាប់មកកាន់កីឡាករសញ្ជាតិនីសេរីយ៉ារូបនេះជាខ្លាំង ក្រុមបង្វឹកដែលធ្លាប់ឈ្នះ ريال ម៉ា дри តសម្រាប់ຈັດជួលបម្រើកងតោបអ៊ុយក្រែនហើយលោកជូរីយ៉ានីដាបដែលជាគ្រូបង្វឹករបស់ក្រុមសេរីសធីរ៉ាសប៉ូលដែលធ្លាប់យកឈ្នះលើក្រុម ريال ម៉ា дри តបាន២ដងក្នុងមួយនេះនោះគឺនៅពេលនេះលោកបានប្រកាសជួលខ្លួនបម្រើកងតោបទៅហើយលោកជូរីល្បីខ្លាំងនៅក្នុងអឺរ៉ុបពេលលោកដឹកនាំក្រុមសេរីឈ្នះក្រុម ريال ម៉ា дри តបាននៅក្នុងពានរង្វាន់ UEFA Champions <coughs> League វេក្រុម Steak ខណៈដែលពេលនោះគឺឈ្មោះរបស់លោកក៏ត្រូវបានគេចាប់អារម្មណ៍ដងហើយដងទៀតនៅពេលដែលគ្រូបង្វឹករូបនេះសម្រាប់ຈັດជួលបម្រើកងតោបដោយលោកបានបង្ហោះរូបភាពស្លៀកពាក់ឯស្ថាន ទីហានដើម្បីត្រៀមតតាំងជាមួយនឹងកងតោបរបស់រុស្ស៊ីគ្រូបងវឹកវ័យ56ឆ្នាំរូបនេះគឺមានកាងារជាគ្រូបងវឹកបាល់ទាត់ហើយដឹកនាំក្រុមសេរីសកាលពីឆ្នាំ2020មកក្លឹបបាល់ទាត់មួយនេះស្ថិតនៅក្នុងប្រទេសមូដូវាអេណូតែដោយសារតែអ៊ុយក្រែនមានសង្គ្រាមតើបលោកសម្រាប់ចាត់ត្រឡប់មកចូលប្រទេសវិញដើម្បីបំរាជួសកងតោបនេះគឺបង្ហាញឲ្យឃើញថាទឹកចិត្តប្រជាជនអ៊ុយក្រែនគឺពិតជាខ្លាំងក្លាមិនអាចមើលស្រាលបាននោះទេ គូដែលរបស់បាសេឡូណានិងអាសេណាល់ម្នេបីជាជ្រើសរើសយករៀលマ ட் រីតនៅក្នុងរយៈពេលចុងក្រោយនេះប្រហែលជាប្រិមេតធ្លាប់បានដឹងរួចមកហើយអំពីការប្រជែងនៅលើទីផ្សារដោះដូរកីឡាករដឹកクラបអាសេណាល់និងបាសេឡូណាជាដាំបានចាប់អរំទៅលើកីឡាករលេញនៅក្នុងដំណែងបំរើនៅឯក្រុម Napoli គឺកីឡាករ Fabian Reis មួយរយៈចុងក្រោយនេះគេធ្វើបានល្អជាខ្លាំងជាពិសេសគឺទៅតែរកクラបបាល់ចង់ម៉ងជួយឯក្រុមម្លងមកឈុតកម្ពុលតារាងនៅក្នុងក្របខ័ណ្ឌ Serie A តែយ៉ាងណាクラប Napoli ក៏មិនចង់រើសសាទុកគេតោះ ការលឿចេញអំឡុងទីផ្សាររដូវកដៅខាងមុខនេះគឺជាពេលវេលាសំស្របដែលអាចឲ្យក្លាប់កាប់លុយបានក្រ៉ាក្រែលក្រៅពីក្រុមកំភ្លើងធំអាសេណាល់និងនិមិត្តប៉ុនបាសេឡូណាទៀតសੌតក៏មានក្រុមបិស័យក៏មានឆេស្ទើយូណៃតេតនិងសារីកាប្រេញូក៏សល់ធ្លាប់ផ្សព្វជាប់តែនៅឈ្មោះកីឡាករវិញ25ឆ្នាំនេះផងដែរបើតាមការចប់ផ្សាយរបស់មូដូឌីប៉ូទីវូបានឲ្យដឹងថារេសគឺគេជ្រើសរើសការផ្ទេតកັນអធិរាជសររៀលម៉ាត្រីតគឺជាគោលដៅអធិភាពពលគឺមិនជ្រើស ថាបើចង់បានគឺត្រូវចាយយ៉ាងហោចណា60ទៅ80លានអឺរ៉ូគូបញ្ជាភន់ថារីសគឺស្ថិតក្រោមការដឹងណាំរបស់លោកកាឡូអែនសេឡេទីគ្រីអូកចាត់ការនៅអេក្រមណាំប៉ូលីដូចនេះហើយការរួមរស់ជាមួយនឹងគ្រូបង្វឹកវី62ឆ្នាំគឺប្រកាសជារឿងដ៏ល្អប្រសើរងាកទៅមើលអាជីពរបស់គេបន្តិចអតីតកាលគេធ្លាប់លេងឲ្យក្រុមនៅក្នុងប្រទេសអេស្ប៉ាញរៀលបាទីសមួយផងដែរមុនផ្ទៃទៅកាន់ក្លឹបនៅក្នុងប្រទេសអ៊ីតាលីកាលពីឆ្នាំ2018 ជឿនទូចង់បានកូនតារារបស់អធិរិសអក្លាប់ផ្សេងបង្កងជឿនទូត្រូវបានគេរាយកថាបានចាប់អារម្មណ៍ជំវិញការចង់បានខ្សែការពារចេញពីក្លាប់រៀលマ ட் រីតដើម្បីមកចំនួនដឹកដំណើរកីឡាករកាន់ឆ្នាំអាលេសសាន់ត្រូនៅក្នុងទីផ្សារដ៏ដ៏កីឡាករລະດັບកដៅខាងមុខនេះនោះគឺក្រុមដែលដឹកนําដោយលោកអាលីគ្រីចង់បានកីឡាករໄວ26ឆ្នាំហ្វូលានម៉ាឌីពីក្រុមរបស់លោកកាឡូអែនសេលទីឲ្យមកចំនួនដឹកដំណើររបស់សាន់ត្រូគួរឲ្យដឹងថាម៉ាឌីគេបានចោះក ontract 6ឆ្នាំអិណោះក្រោយការទៅចេញពីក្រុមលីយ៉ ការក្លាយជាចំណ ائد ដ៏សំខាន់ដែលអាចយកឈ្មោះទៀងម៉ាស៊ីឡូនៅក្នុងជម្រើស១១នាក់ដំងបើតាមសារព័ត៌មាន Unifortu បានច្បាស់សាយថារ িয়াল ម៉ាត្រីតក៏ទំនងជានឹងពិចារណាសំណើរនេះផងដែរជារួមបើការចចាចត្រូវថ្លៃនោះក្លាប់ក៏នឹងសម្្រាច់លក់កីឡាករសេចក្តីបារាំងរូបនេះចែងតើឲ្យភេគីនៅឯក្រុមប្រទេសអ៊ីតាលីផងដែរតាមហាងឆេងតម្លៃខ្លួនម៉េឌីទំនងជាតម្លៃជាង50លានអឺរ៉ូចំណែកអេសង់ត្រូឯណូវិនដោយសារតែកតាអាយុរៀងជ្រេត្រៀមចូលវ័យ32ឆ្នាំតហើយគូផ្សំទៅនឹងសពលភាពក ontract ក៏សល់ត្រឹមតែ18ខែទៀតប៉ុណ្ណោះ នោះដូចនេះ ক্লাব កោលលេខលោករងអ្នកថ្មីមកចំនួនជាបណ្ដាបណ្ដាហើយតន្ទឹមនឹងនេះផងដែររៀលマドリードប្រសិនបើរបូតメディតាមពាក្យចចាំរាមកន្លងមកនោះ ক্লাব គឺប្រហែលជានឹងយក ಫրան ក ಾಸಿ ២ក្រុមវ៉ាឡេកាណូនៅក្នុងតម្លៃទីបជាងទីផ្សារ50%